តាប់គឺស្រះហ្វីលមិនមើលស្រះបន្តហ្វីលបន្តមកទៀតណាហ្វីលនេះគឺស្រះដែលតាក់ទងនឹងប្រវត្តិដំរីហ្វីលនេះមកណាភាសាអារ៉ាប់ណាហ្វីលុនដំរីសត្វដំរីហ្នឹងណាហ្វីលុនអាឡាំតរកៃហ្នឹងឯងគេហៅថាស្រះហ្វីលចាចឹងសូរ៉ះនេះទាំងអស់នេះគឺអល់ឡោះជាម្ចាស់ទ្រង់បានចាប់ផ្ដើមដោយប៊ីស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមទាំងអស់យ៉ាអាឡាំតារកៃហ្វាហ្វាអាឡារ៉ាប់ប៊ូកាប៊ីអស្ហាប៊ីលហ្វីលចឹងអល់ឡោះបានដាក់សំណួរដោយរំលឹកអំពីប្រវត្តិរបស់ណាប៊ីយើងមូហាម៉ាឌុនសាឡាមកំណើតរបស់លោកនៅជុំវិញបញ្ហាក្នុងសូរ៉ះអាឡាំតារកៃនេះចឹងអឡាំតរកៃហ្វាហ្វាអាឡារ៉ាប់ប៊ូកាប៊ីអស្ហាប៊ីលហ្វីលមានន័យថាតើអ្នកអោមូហាម៉ាត់អ្នកខ្លះនេះគេវងកញ្ចក់ដាក់មូហាម៉ាត់មានន័យថាអល់ឡោះបានសួរមកនបីយើងមូហាម៉ាត់សាឡាមមិនបានឃើញទេឬថាម្ចាស់របស់អ្នកបានធ្វើទៅលើក្រុមដំរីយ៉ាងដូចម្តេចចឹងមានន័យថានបីយើងមូហាម៉ាត់សាឡាមលោកកើតឆ្នាំនោះមែនប៉ុន្តែលោកមានអត់ដឹងក្តីណាដល់អល់ឡោះវ៉ាហ៊ីឲ្យគាត់ក្នុងពេលដែលគាត់អាយុ40ឆ្នាំឯហ្នឹងចឹងមានព្រឹត្តិការណ៍ហ្នឹងកើតឡើងតាំងពី40ឆ្នាំមុនមកម្ល៉េះចឹងបាននបីថាមូហាម៉ាត់ឯងមានដឹងទេឬក៏មិនឯងមានទទួលដំណឹងខ្លះទេជុំវិញបញ្ហាដាក់អល់ឡោះជាម្ចាស់ទ្រង់បានធ្វើទៅលើពពួកក្រុមដំរីធ្វើយ៉ាងម៉េចខ្លះមូហាម៉ាត់មានដឹងទេហើយនបីយើងមូហាម៉ាត់សាសនាលោកមិនដឹងបើគ្មានអ្នកនិយាយប្រាប់បើគ្មានអ្នកដែលឬគ្មានឯកសារបង្ហាញធ្វើម៉េចបានដឹងអត់ដឹងទេចឹងបានអល់ឡោះរំលឹកកាលនេះក៏នឹងតែរំលឹកដើម្បីជាដាដាស់អារម្មណ៍ឲ្យអ្នកដែលត្រូវគេរំលឹកនឹងគឺចាប់អារម្មណ៍នៅដូចគ្រូក៏រំលឹកហ្នឹងណារឿងចេះមួយក៏ប្រើសម្ដីវាខ្លាំងតិចទៅមនុស្សចាប់អារម្មណ៍ឬក៏រំលឹកឈ្មោះមនុស្សចាប់អារម្មណ៍ដល់អញ្ចឹងអល់ឡោះបានរំលឹកប្រាប់ហ្នឹងអាឡាំយាយអលកៃដហុំហ្វីតោដលីលតើត្រង់មិនបានធ្វើឲ្យអូបៃកលអាក្រក់របស់គេរបស់ពួកគេវងវែងវងវែងកាលនេះមានន័យថាបរាជ័យទេឬល្បិចកលរបស់ណាគឺរបស់អ្នកដែលមកចង់បំផ្លាញកាបឹះហ្នឹងឯងណាគឺពពួកអប្រហាសដែលចេញពីប្រទេសយេម៉ែនណាប្រទេសយេម៉ែនយើងដឹងហើយថាវាជាឆ្នាំកំណើតរបស់នប៊ីយើងមូហាម៉ាត់សាឡាមជុំវិញព្រឹត្តិការណ៍ឆ្នាំដំរីនោះហើយតើតើនៅឆ្នាំដំរីនេះនៅក្នុងជនជាតិអារ៉ាប់នេះឬក៏ក្នុងទម្លាប់របស់អារ៉ាប់នេះគឺគ្មានឆ្នាំណាដាក់ឈ្មោះសត្វនេះសត្វនោះទេអត់ទេចុះហេតុអីបានជាគេហៅគេល្បីល្បាញថាឆ្នាំនេះឆ្នាំដំរីដែលសារឆ្នាំនោះវាកើតឡើងនៅព្រឹត្តិការណ៍អ្នកដែលចង់កំទេចកវះគឺអប្រហាហ្នឹងយកតបដំរីមកកំទេចកវះអញ្ចឹងវាល្បីល្បាញគេហៅឆ្នាំដំរីតែម្ដងទៅតែធាតុពិតគឺអត់មានទេនៅក្នុងសាសនាឥស្លាមអមតាកើតឆ្នាំនេះសម្គាល់ទៅលើសត្វនេះសត្វនោះចឹងណាអត់ទេឥស្លាមអត់ទេអត់មានទេបញ្ញាអញ្ចឹងអល់ឡោះបានរំលឹកថាអល់ឡោះបានប្រើអល់ឡោះមិនបានប្រើកលល្បិចទៅលើពួកដែលវង្វេងទេឬវ៉ាអរសាលអាឡៃហ៊ីមតៃរ៉ានអាបាប៊ីលអល់ឡោះបានបន្តទៀតថាហើយទ្រង់បានបញ្ជូនបក្សីទាំងវងទាំងវងទៅប្រយុទ្ធតទល់នឹងពួកគេគឺពួកណាគឺពួកអប្រហាហើយនឹងតបរបស់អប្រហាដែលចេញពីប្រទេសយេម៉ែនមកកំទេចកាបានេះឯងអីហ៎អញ្ចឹងនេះគឺជាអ្វីដែលអល់ឡោះបានរំលឹកប្រាប់អញ្ចឹងអល់ឡោះបានប្រើបក្សីទាំងវងទាំងវងមកកំទេចវងដំរីហើយនឹងតបរបស់អប្រហាយើងគិតមើលហើយបក្សីតូចតូចប៉ុន្តែត្រូវបានឈ្នះវងដំរីដែលធំហើយនឹងតបរបស់អប្រហា
នេះគឺដោយសារអល់ឡោះហ៊ូស៊ុបហានតាអាលាជាម្ចាស់ទ្រង់បានផ្ដល់នៅយានអធិពលនៃអ្វីដែលអល់ឡោះចង់កំទេចដុនយ៉ានេះគឺវាស្រួលបំផុតអត់មានអីពិបាកទេអល់ឡោះបានបន្តទៀតថាតារមីហ៊ីមប៊ីហ៊ីយ៉ារ៉ាទីមមីនស៊ីជីលពួកវាទម្លាក់ទៅលើពួកគេពួកវាកន្លែងសម្ដៅទៅលើចាបាក់សៃតូចតូចហ្នឹងណាដែលវាទម្លាក់ទៅលើពួកគេគឺពួកដំរីនិងតបអប្រហានេះដោយដុំថ្មហ៎ស៊ីជីលដុំថ្មស៊ីជីលនេះគឺក្នុងវងកញ្ចក់គេថាដែលមកពីភ្លើងនរកាអញ្ចឹងកូនដុំថ្មតូចតូចហ្នឹងកូនគ្រោះតូចតូចហ្នឹងដែលសត្វហ្នឹងវាពំវាខ្ញាំនឹងកញ្ញាំរបស់វាមកហើយវាពំនឹងចំពោះរបស់វាមកមកទម្លាក់ចំចំវងអាសត្វដំរីដែលនៅលើដីនេះហើយឃើញទេវាណាស់ហ่าអញ្ចឹងសួរថាគ្រោះតូចតូចហ្នឹងឬក៏កូនដុំថ្មតូចតូចហ្នឹងបើគិតជាមួយសត្វដំរីវាខុសគ្នាឆ្ងាយណាស់នឹងប្រមាណ1000ដងបានស្មើដំរីមួយគេហេតុអីបានវាទៅប៊ីណាសាឆេះដំរីនឹងទាំងអស់នេះគឺអល់ឡោះបញ្ជាក់ស៊ីជីលកន្លែងនេះមានតែថ្មហ្នឹងមកពីនរកាហើយថ្មដែលមកពីនរកាវាខ្លាំងប៉ុណ្ណឹងគេតម្រង់ថ្ងៃជាយ៉ាងម៉េចដែលអល់ឡោះជាម្ចាស់បានរំលឹកកូរ៉ានថាមនុស្សហើយនឹងមនុស្សនេះឯងជាចំណីរបស់ភ្លើងឥឡូវនេះដុំថ្មអល់ឡោះបានដុតវាធ្វើជាកម្ដៅថ្ងៃក្រោយមនុស្សយើងទៅជំនួសអាកន្លែងចំណីលើចំកន្លែងអុសនោះណាមនុស្សទៅជំនួសឡើយដែរហើយមិនស្លាប់ហើយកម្ដៅនៅលើដុនយ៉ានេះអល់ឡោះតែកម្ដៅដុនយ៉ានេះតែមួយភាកទេថ្ងៃគីយ៉ាម៉ាត់កម្ដៅនេះអល់ឡោះគុណនឹង70ដងលើនឹងទៀតហើយតែមួយភាកយើងដុតគោមួយឆ្អិនខ្លោចហើយទៅជាផេះក៏បានភ្នំឆេះក៏ទៅជាផេះក៏បានចិត្តតម្រង់70ដងលើនឹងក្តៅប៉ុណ្ណាដែលយើងសុំទៅអល់ឡោះជាម្ចាស់អាជីពីនរកាយហានកំដៅនឹងកំដៅនិយាយបានហើយមនុស្សមិនស្លាប់មនុស្សយើងគិតថាកាលណាស្លាប់វាផុតហើយប៉ុន្តែដល់ថ្ងៃកិយាម៉ាត់ទណ្ឌកម្មនៅតែត្រូវហើយមិនស្លាប់តែជាចាក់ប៉ុណ្ណាទេវលាននោះហើយជាពេលវេលាដែលត្រូវទទួលនៅទណ្ឌកម្មឬក៏ត្រូវទទួលនៅរហម័តឬក្តីមេត្តាពីអល់ឡោះជាម្ចាស់អល់ឡោះបានបន្តទៀតថាហ្វាយាអៃឡាហុំកោសភិមម៉ាគូលរួចមកទ្រង់បានធ្វើឲ្យពួកគេប្រៀបដូចជាស្លឹកឈើដែលត្រូវដង្កូវស៊ីមានន័យថាវាសុខទាំងអស់អ្នកដែលមិនទាន់ស្លាប់វាសុខខ្លួនទាំងអស់នៅពេលដែលអល់ឡោះបានឲ្យសត្វតូចៗបំថ្មស៊ីជីលនឹងទម្លាក់មកលើទ្រង់ដំរីនេះឯងចឹងនឹងពាក់ព័ន្ធទៅនឹងសុរះនេះគឺពាក់ព័ន្ធទៅនឹងមេតបកំណាចម្នាក់ឈ្មោះអប្រហះដែលនៅប្រទេសយេម៉ែនធៀបពិតគាត់ជាអ្នកដែលកាន់មិនមែនកាន់សាសនាអ៊ីស្លាមទេសម័យនោះហើយនៅប្រទេសយេម៉ែននេះគឺអត់មានដំរីទេក៏ប៉ុន្តែពេលដែលគាត់ខឹងជនជាតិអារ៉ាប់ម្នាក់ដែលគាត់ទៅធ្វើឲ្យប្រឡាក់ប្រឡោះទៅដល់ព្រះវិហាររបស់គេក្នុងប្រវត្តិហ្នឹងណាតែគាត់សាងសង់ព្រះវិហារមួយដើម្បីអូសទាញពួកអារ៉ាប់ដែលមកធ្វើហាជីនៅកាបានេះឲ្យទៅធ្វើហាជីនៅប្រទេសយេម៉ែនវិញគំនិតរបៀបនឹងឯងដល់ទៅពេលសាងសង់ព្រះវិហារដ៏ស្អាតហើយក្នុងនាមគាត់ជាស្ដេចមួយអង្គដែរក៏ប៉ុន្តែមានឋានៈតូចជាស្ដេចនៅប្រទេសហាវ៉ាសាគាត់ក៏បានផ្ញើសារគេថាថ្វាយសារទៅកាន់ស្ដេចនៅប្រទេសហាវ៉ាសាហ្នឹងជូនដំណឹងអំពីថាគាត់បានសាងសង់កនិសាមួយស្អាតហើយក្នុងទិសដៅគឺមិនឲ្យជនជាតិអារ៉ាប់ឈប់ទៅធ្វើហាជីនៅទឹកដីមកកឲ្យទៅធ្វើហាជីនៅប្រទេសយេម៉ែនវិញប៉ុន្តែក្រោយមកក៏មានលើកឡើងថាថ្ងៃមួយគាត់ក៏ចូលទៅក្នុងព្រះវិហាររបស់គាត់ឃើញមានប្រឡាក់របស់មិនល្អ
ដល់អញ្ចឹងទៅស៊ើបសួរទៅថាជនជាតិអារ៉ាប់ដែលមកពីប្រទេសយេត្រីបមានន័យថាមកពីទឹកដីអារ៉ាប់នេះឯងចេញអ្នកថាហ្នឹងគឺគាត់អត់ច្បាស់ដែរព្រោះគាត់ស្មានថាអញ្ចឹងអញ្ចឹងអប្រហ័ប៉ុណ្្នឹងសោះណាគាត់ខឹងថាទៅតែកំតិចកបះចោលប៉ុណ្្នឹងណាគាត់ថាកំតិចកបះចោលអញ្ចឹងក៏គាត់សំណូមពរឲ្យស្ដេចនៅហាប្រសានៅប្រទេសអេត្យូពីបច្ចុប្បន្ននេះអានឹងប្រទេសអេត្យូពីយើងដឹងថាជាប្រទេសអាហ្វ្រិកណានៅទ្វីបអាហ្វ្រិកអញ្ចឹងវាសម្បូរដំរីឲ្យបញ្ជូនដំរីរបស់គាត់បញ្ជូនដំរីមកដើម្បីគាត់ទៅកំតិចអ្នកដែលធ្វើឲ្យវាំងរបស់គាត់នឹងប្រឡាក់ឬក៏ព្រះវិហាររបស់គាត់នឹងប្រឡាក់អញ្ចឹងស្ដេចអស់នោះក៏បញ្ជូនមកដំរីមកដល់ដំរីមកយើងដឹងថាធំធំណាស់ដំរីប្រទេសអាហ្វ្រិកធំធំណាស់អញ្ចឹងក៏នាំតបមកកំតិចទឹកដីមកកាសនេះឯងឃើញទេហើយមកយើងនឹងស្រាប់ដល់ម្ដងកន្លែងដែលត្រូវកំតិចមិនបានកំតិចអល់ឡោះជាម្ចាស់ឲ្យសត្វអវើប៊ីនតូចតូចនឹងឯងដែលពំគ្រោះណែមកពីភ្លើងនរកាសិយីលហើយមាត់ពំមួយជើងខ្ញាំពីរក្របទៀតអញ្ចឹងមានន័យថា3ក្នុង1ណាហើយទម្លាក់ចំកន្លែងណាគឺខ្ទេចវិនាសាទាំងអស់ហ្នឹងហើយក្នុងពេលដែលសត្វតូចតូចហ្នឹងវាអត់មានប៉ះពាល់អីវាទេវាសមណាស់តែអ្នកដែលយកភ្លើងមកវាឆេះខ្លួនឯងតែអត់នេះជាការងាររបស់អល់ឡោះហ៊ូស៊ុបានតែម្ចាស់អីអញ្ចឹងប្រវត្តិរបស់អប្រហានេះវែងក៏មិនតែពេលដែលត្រូវគ្រោះថ្នាក់អញ្ចឹងណាគាត់វងវែងរត់តែអ្នកជួយផ្លូវទៅវិញនេះរត់មិនចាំបានផងប៉ុន្តែស្លាប់ទៅស្លាប់នៅប្រទេសយេម៉ែននោះសុខខ្លួនទាំងអស់ត្រូវបលើទាំងអស់មានន័យថាដូចអ្វីដល់អល់ឡោះថាដូចជាស្លឹកឈើដែលត្រូវតកើស៊ីមានន័យថាសុខខ្លួនទាំងអស់ដែរអត់មានអីទេអញ្ចឹងមានន័យសុរៈនេះដែលយើងសូត្រមើលអត្ថន័យរបស់វាបើសិនជាយើងអត់ដឹងសាច់រឿងទេអត់ដឹងថានិយាយពីរឿងអីទេចឹងកូរ៉ាននេះគឺរំលឹកអំពីអតីតកាលហើយនិងអនាគតកាលដែលត្រូវកើតឡើងយ៉ាងម៉េចក៏អល់ឡោះរំលឹកប្រាប់ទៅអស់យ៉ាអញ្ចឹងសុរៈខ្លីៗនេះវាពាក់ព័ន្ធទៅនឹងប្រវត្តិមុនហ្នឹងឯងមួយនឹងឯងហ៎